ជាទស្សនវិជ្ជាទីមេត្រីជាបន្តសមកតាមដាននៅព័ត៌មានសេដ្ឋកិច្ចមួយនេះនៅក្នុងឆ្នាំ 2022នេះទីផ្សារមូលបត្រកម្ពុជាបានរំពឹងថានឹងមានក្រុមហ៊ុនចំនួន 8ទៀតមកចុះបញ្ជីនៅទីផ្សារមូលបត្រកម្ពុជាដែលនឹងធ្វើឲ្យទំហំជួញដូរកាន់តែកើនឡើងបើតាមអគ្គនាយកនៃទីផ្សារមូលបត្រកម្ពុជាបានបានដឹងថាភាគច្រើននៃក្រុមហ៊ុនទាំងនោះគឺជាសហគ្រាសធុនតូចនិងមធ្យម ក្រុមហ៊ុនផ្សារមូលបត្រកម្ពុជាបានព្យាករថានៅក្នុងឆ្នាំ 2022នេះនឹងមានក្រុមហ៊ុន8ទៀតមកចុះបញ្ជីដែលនឹងធ្វើឲ្យក្រុមហ៊ុនចុះបញ្ជីនៅផ្សារមូលបត្រកម្ពុជាកើនឡើងដល់23ក្រុមហ៊ុនជាមួយគ្នានេះនៅក្នុងឆ្នាំ 2022នេះ CSX បានដាក់ផែនការផ្តោតជាសំខាន់ទៅលើសហគ្រាសធុនតូចនិងមធ្យមមកពីវិស័យបច្ចេកវិទ្យាទូរគមនាគមន៍សេវាថែទាំសុខភាពភ័ស្តុភារនិងអាហារនិងភេសជ្ជៈ តាមសេចក្តីប្រកាសព័ត៌មានរបស់ផ្សារមូលបត្រកម្ពុជាដែលបានបានព័ត៌មានប្រញូទទទួលបាននៅថ្ងៃទី19ខែមករាឆ្នាំ2022នេះបានបញ្ជាក់ថាជាមួយនឹងការលើកទឹកចិត្តផ្នែកពន្ធដារដែលរំពឹងថានឹងបន្តនៅក្នុងឆ្នាំ2022យើងបានព្យាករថានឹងមានមូលបត្រកម្មសិទ្ធិចំនួន 5និងមូលបត្របំណុលចំនួន 3ចុះបញ្ជីនៅផ្សារមូលបត្រកម្ពុជាហើយតម្លៃជួញដូរនឹងបន្តកើនឡើងស្របពេលដែលមានមូលបត្រកាន់តែច្រើនឡើងចុះបញ្ជីជួញដូរនៅក្នុងទីផ្សារ
ក្រុមហ៊ុនប្រាប់បណ្ដាញព័ត៌មានប្រញ្ញុនៅថ្ងៃទី15ខែមករានេះថាក្រុមហ៊ុនទាំងនេះគឺជាក្រុមហ៊ុនក្នុងស្រុកហើយក្រុមហ៊ុនខ្លះក៏មានភាគហ៊ុនពីបរទេសផងដែរដែលក្រុមហ៊ុនទាំងនេះបាននឹងកំពុងធ្វើការជាមួយ CSX ដែលពួកគេអាចនឹងបញ្ចប់នីតិវិធីរៀបចំខ្លួនរួចរាល់នៅក្នុងឆ្នាំ2025នេះដើម្បីឈានដល់ការចុះបញ្ជីជាផ្លូវការនៅផ្សារមូលបត្រកម្ពុជា ក្រុមហ៊ុនចុះបញ្ជីលក់ភាគហ៊ុនដែលមានស្រាប់ដោយមិនចាំបាច់បោះផ្សាយភាគហ៊ុនថ្មីការចុះបញ្ជីក្រុមហ៊ុនមេជាមួយនឹងផលិតផលថ្មីៗផ្សេងៗទៀត